ៅជ័យទៀតណាបបិញនោះចូលឲ្យអស់មកយកក្នុងជំនុំហ្នឹងអាចជួយជ័យមកមកលឿនបាទជួយជ័យមកលឿនI'm gonna go get some more.